สู้สดงแต่ต้องให้สวากรรมการแคมเบอร์ดีโอเคไอ้ต้องงานหนึ่งยมมอกบังคายอย่างปีรับเรื่องการฟอลโล่เวอร์นักน้องติ๊กต็อกเอาบ้านเชิญหน่อยดังนี้ต่อมาขาดไปยุยังเตยตุสนาวิดีโอต่อมาคนเดียวมวยพ่อเรียนนอกขันทันพ่อเรียนนอกขันทันในไหนคะยังพ่อวิดีโอเอาไว้แต่พลายจ้ะได้เอไปเชิญชวนนังมนุษย์ตัวเตยได้โจทย์จัดนังเป็นยมปีupload video on a daily basis មានន័យថាយើង upload video យ៉ាងយើងផុស video នៅក្នុង TikTok ឲ្យទៀងពេលទៀងម៉ោងនឹងជារឿងរាល់ថ្ងៃហ្នឹងហើយគឺខ្ញុំរីកមកណាស់ឡើយផុសនៅពេលព្រឹកនិងពេលល្ងាចគឺសបអ្នកមើលពេលព្រឹកចាប់ពីម៉ោង6ទៅម៉ោង7ទៅយើងអាចផុសបានមិនថាផុសម្បានទេក្រៅពីម៉ោងហ្នឹងផុសបានប៉ុន្តែចំនួនម៉ោងហ្នឹងគឺកំណាប់ជាជនគឺមើលច្រើនអញ្ចឹងនៅពេលល្ងាចគឺយើងអាចផុសនៅម៉ោង6ចាប់ពីម៉ោង6ទៅដល់ម៉ោង8យប់អូខេគឺចំនួនពេលហ្នឹងគឺចំនួនកំណាប់ជាជនគឺសម្បូរអ្នកលេងហ្នឹងហើយហើយណាផុសទៅគឺសម្បូរវីដេអូសម្បូរអ្នកមើល3 incorporate purple music ណាហាជាសារគាត់ពោលអានអង់គ្លេសខុសតាណាមួយអញ្ចឹងព្រោះខ្ញុំមកសើចជាអង្គនេះប្រហែលទេអញ្ចឹងកន្លែងទី3នេះមានន័យថាយើងធ្វើវីដេអូថតវីដេអូក្នុង TikTok ហ្នឹងយើងផុសនៅកន្លែង music ណាដែលល្បីល្បីហើយសបអ្នកមើលច្រើនហើយសបអ្នកធ្វើតាមច្រើនអញ្ចឹងវាឲ្យចំណុចមួយដែលតាក់ទាញអ្នកមើលគេចូល follow TikTok account របស់យើង4 perform does មានន័យថាយើងធ្វើវីដេអូរបៀបរបស់អ្នក2នាក់ណាហ្នឹងគឺវីដេអូជាមួយអី account របស់គេដែរនិយាយថាពីអ្នករបៀបដូចរូបណាហើយផុសនៅក្នុង music ដែលណាល្បីល្បីដែលគេពេញនិយម5 share your TikTok profile on social media មានន័យថារាល់វីដេអូយើងផុសទៅយើងអាច share ទៅកាន់ចែករំលែកទៅកាន់ Facebook ទឹកដូចជា chat ឬ SNS Snapchat Instagram អីជាដើមមួយទៀតនោះគឺ copy link ដែរនេះគឺស្គាល់ copy link គឺល្បីមែនតើ copy link បាន follow copy link បានអីអ្នកនេះត្រង់នោះក៏ចំណុចសំខាន់ដែរព្រោះណា copy link រាល់ fan យើងផុសទៅគេ copy link វីដេអូយើងកាន់តែ rank ឡើងទៅលើធ្វើឲ្យអ្នកមើលច្រើនអ្នក follow កាន់តែឡើងអញ្ចឹងសរុបមកដើម្បីឲ្យរង follow បានច្រើនយើងផុសវីដេអូជារៀងរាល់ថ្ងៃផុសវីដេអូដែលវាដែលគេពេញនិយមនៅ view set ឬក៏ video ណាដែលគេកំពុងតាមផ្ទុកផ្ទុកថា video កំពុងតាម view ច្រើនអ្នកធ្វើតាមច្រើនអញ្ចឹងដល់គេចុចចូលមកចុចចូលលេងតាមទៅឬក៏ចូល comment ទៅក្នុង video គេដើម្បីសុំ follower ហ្នឹងហើយ video យើងមានប៉ុណ្ណឹងអូខេជួបគ្នា video ក្រោយបើមានចំណេះដឹងផ្លែកផ្លែកខ្ញុំនឹងចែកជូនទៅដល់ fan ទាំងអស់គ្នាផងទៀតអូខេជួបគ្នា video ក្រោយ Fearless.